ន្លែងល្អមិនប្រកបតែមានទីតាំងស្អាតកន្លែងដែលស្អាតក៏មិនប្រកបតែមានផ្លូវសូដាតែមកនេះគឺជាសកម្មភាពនៃការធ្វើដំណើររបស់ខ្ញុំទៅកាន់ទឹកធ្លាក់ភូមិជាអើជាមែនតើបាទចោះ trip នេះនេះចោះ trip លើទី1ឆេហ៎ចោះ trip លើទី1អឺទៅទីម៉ាណានេះលើទី2ទៅទី2ហើយមុន trip ចិត្តថ្ងៃនេះ trip ថ្ងៃសួស្តីអ្នកនរគ្នាស្វាគមន៍មកកានវីដេអូថ្មីបាទថ្ងៃនេះដែរគឺយើងមានដំណើរកំសាន្តទៅកាន់ទឹកជ្រោះដូចអ្នកនរគ្នាបានឃើញនៅក្នុងវីដេអូរបស់ពួកយើងអញ្ចឹងគឺទឹកជ្រោះភូមិមិនបាទមានទឹកជ្រោះហីគឺទឹកធ្លាក់ភូមិមិនបាទហើយច្រឡំអូខេថ្ងៃនេះដែរគឺយើងទៅជាមួយនឹងគ្នាពីម៉ូតូហើយខ្ញុំជាជាមួយនឹងអ្នកខ្ញុំហើយម៉ូតូមួយទៀតគឺជាមួយគឺបងគាត់ដឹកបងសាច់មួយទៀតអូខេអញ្ចឹងថ្ងៃហ្នឹងគឺយើងធ្វើដំណើរចេញទៅពេលថ្ងៃប្រហែលជាល្បាក់ព្រមម៉ោង10 2 10អញ្ចឹងណាព្រោះថាយើងទៅដល់យើងធ្វើអាំងសាច់អាំងអីញ៉ាំអាហ្នឹងអញ្ចឹងអូខេអញ្ចឹងជួយរំលឹកសារអរគុណជាមួយតាតើមានលទ្ធភាពអ្វីខ្លះហើយលទ្ធភាពតាមដងផ្លូវនៃការធ្វើដំណើររបស់យើងហ្នឹងតើមានលទ្ធភាពយ៉ាងណាយ៉ាងណាអញ្ចឹងណាតោះជួយរំលឹកសារអរគុណនៅពេលដែលយើងជិះមកកន្លែងនៃកំរោចឹងចឹងណាគឺយើងចង់បានក៏ដូចជាចង់ឃើញនៅទស្សនភាពស្អាតស្អាតថាដើមឈើមិនថាទស្សនភាពព្រៃព្រំទេគឺយើងចង់ឃើញនៅទស្សនភាពបែបនេះណាទី1គឺប្រោនៅអារម្មណ៍ស្រស់ស្រាយទី2ផ្ដល់នៅទឹកចិត្តមួយសម្រាប់នៅយើងធ្វើដំណើរទៅមុខទៀតគឺបកកបទៅដោយគេហៅថាឆន្ទៈនៅក្នុងការធ្វើចឹងណាអ្នកនរគ្នាបាទហ្នឹងហើយហើយគេថាខ្ញុំជិះមួយមិនភ័យខ្ញុំជិះមួយប្រភេទខ្ញុំលើកដៃផយផងអញ្ចឹងគឺយើងគឺអារម្មណ៍ថាសស្រាយមែនតើជិះទៅតាមផ្លូវនេះអញ្ចឹងអូខេអ្នកនរគ្នាឥឡូវនេះគឺយើងបានមកដល់ផ្លូវចូលនៃទឹកធ្លាក់ភូមិមិនហ្នឹងហើយតែនេះយើងកាន់តែមកដល់ផ្លូវចូលទេហ្នឹងហើយអញ្ចឹងយើងជិះទៅហើយដូចសារតែផ្លូវចូលនេះមួយសម្ដែងខ្លួនឯងខ្លួនគឺអ្នកនរគ្នាឃើញអញ្ចឹងមានកន្លែងពួកផងកន្លែងអីអញ្ចឹងចាំតាមតាមទូសាររបស់គ្នាជាមួយតាតាមានសិទ្ធិភាពមួយខ្លះទៀតព្រោះពេលខ្លះយើងត្រូវចោះដើរពេលខ្លះយើងត្រូវអីអញ្ចឹងណាហ្នឹងហើយគឺមានអារម្មណ៍ថាលើកនេះគឺចេញត្រីបលើនេះវាផ្លាយពីម្ដងនៅខាងនេះវាមកព្រៃយ៉ាងបាក់អញ្ចឹងណាហ្នឹងហើយអញ្ចឹងចូលរួមការបន្តទៀតអូខេចុយអូអូតើយាយមកធ្វើអូហ្វរ៉ូដនេះណាដល់ហើយតបតបតែឃើញហើយឥឡូវជួបជីស៊ីននេះណាបាទវីដេអូនេះសូមផ្ញើទៅវីដេអូសូមផ្ញើជូនប្រូភេទនេះប្រូភេទតបសាយឡៅនេះអត់ទេទឹកព្រោះកន្លែងហ្នឹងអត់ទៅមានណាស្គាល់ទេស្គាល់ដែរវាផតអីចឹងមានវីដេអូមានអីហ្នឹងវាមើលទៅលុយអត់តែរូបភាពអារូបភាពទេថាគេកាត់តវីដេអូក៏កាត់តដែរតែគណថាវាស្រៀនជាង
យងងចុះសិនចុះហើយចុះសិនចុះសិនមានតែការចុះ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 នេះនេះនេះសុខផ្លូវអឺមកមិនដែរបងបាត់តង់ថ្ងៃទី1អូយអ្ហាទីបានណាអឺមកយាយអ្នកអ្នកខាងមុខពូម៉ាក់សូសូពូម៉ាក់ពូម៉ាក់សូសូមកយាយស្វាយជីវិតអូយម៉េចជីវិតសើចាអឺអើយងបាសង្ស័យឯងមានឡានធំជិះហ៎ហ្នឹងហើយមានអ្នកមកលេងមានអ្នកមកលេងទៅដល់ផ្ទះវិញលាងម៉ូតូធម្មតាវូសូសូមានតែម៉ៃខ្មៃមិនចិត្តដល់ទេតែម៉ៃខ្មៃចិត្តដល់ទេចុះចុះចុះអានេះទៅអានេះចូលប្លង់ទៅអើមកយាយហ៎មកយាយអឺចាំមើលឡើងណាឡើងរកទៅចុះតែហ៊ីអាចោះវាអាចោះវាមិនអីទេឡើងដល់ហើយចដល់ហើយដល់ហើយនេះនៅក្រុមភ្នំណាតែយើងទៅស្ពានមិនវាស្អាតបោះឲ្យជាប់ស្អីខ្លះហិចមើលនេះជាប់ទៅជប់ទៅជប់ទៅជប់ទៅអូទៅជួនមកហ៎ជាប់ហើយអត់ទេមកទីទៀតទៅដល់ហើយចាដល់ហើយតាទៅជែកឡើងលើអឺចោលហើយទៅកាត់ចោលសិនអីហើយចុះសិនអីអូបាយបាយអូចុះការ៉ាចុះការ៉ាអូយអាយអូយមិនចុះចុះទៅមួយទៅទៅបានទៅបានទៅបានដឹងដឹងដឹងទៅទៅទៅអូអូចន់ខាងអត់ស៊ីមកទៅ
បងរើសឲ្យបងរើសអត់ជ្រុះមន់ហើយអាជ្រុះមន់ចប់ហ៎អូខេដោយសារតែដូចគ្នាខ្ញុំជីមតូគាត់រៀងល្អតិចចឹងដោយសារតែទីមួយផ្លូវនេះពេលដែលយើងមករៀងចូលតិចគឺផ្លូវចោតមែនទេគឺផ្លូវចោតចោះទៅក្រោមឥឡូវដោយសារតែផ្លូវរៀងចណោតពេករៀងចោះពេកចឹងត្រូវការចោះចឹងឥឡូវលើសមែនទឹកជ្រុះហ៎វាយើងចោតខ្លាំងតិចប៉ុន្តែទីមទីរបស់យើងទីមួយអ្នកបើស្មារតីគេមានស្មារតីរឹងប៉ឹងតិចចំពោះការបើចឹងតែសម្រាប់មុខអ្នកជីបអីមុំមុំគេជំនាញឯខាងចឹងតែដោយសារដូចខ្ញុំទៅដំបងដំបងក៏ដូចជាថ្មីថ្មីចឹងវាប្រហែលតិចអូយម៉ែអើយបិទចុះទៅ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 នេះក្លប់មែនហេអ្នកបើគេហត់ជាងគួយខំខត់ដែរហ្នឹងហើយដោយសារតែទី1ផ្លូវចោតទី2ទីមទីឲ្យយើងពេលខ្លះយើងចោះដើរឬពេលខ្លះចោះដើរចោះអីចឹងដូចនេះបានឃើញចឹងហើយខ្ញុំចង់ប្រាប់ប្រោនេះថាខ្ញុំនិយាយក្បាលវីដេអូចឹងណាកន្លែងដែលស្អាតក៏មិនប្រកាសថាផ្លូវស្រួលដែរនេះអានេះខ្ញុំមកខ្ញុំចង់និយាយថាពេលខ្លះកន្លែងនេះស្អាតតែវាលយក៏ប៉ុន្តែអាផ្លូវទៅវាមិនស្រួលយ៉ាងដូចយើងទៅទេអញ្ចឹងមិនអីនឹងហើយតែយើងជិះពីនឹងរហូតដល់រឿងតែជាបានទោះទៀតបន្ទាប់ពីយើងឆ្លងកាត់នៅឧបសគ្គជាច្រើនក៏ដូចជាតាមផ្លូវមានខារោប្រាក់ជាខ្លាំងដែរគ្រោះនេះយើងបានមកដល់ទឹកធ្លាក់នេះហើយតោះពីយើងមកដល់ពីយើងបានយកចំប្រាប់ប្រតាមនៅក្នុងការអាំងសាច់ចឹងណាណងហើយមានដូចជាទៀមានដូចជាឈើមានដូចជាអីដើម្បីយើងយកមកវាប្រកាត់ដើម្បីចិញ្ចឹមភ្លើងយើងយកវាមកអាំងសាច់ចឹងណាហើយសាច់មន់របស់យើងត្រៀមទៅនឹងគឺចំនួន2គីឡូតែជាអកុសលដោយសារតែវាភ្លៀងផងអីផងចឹងណាចឹងធ្វើយើងម្នាក់ម្នាក់អត់សូវមានជំនាញក្នុងការប្រកាត់ភ្លើងទេអញ្ចឹងក៏ព្យាយាមកាត់តាមដែរអ្វីដែលខ្លួនឯងធ្វើបានរហូតមកដល់ពេលនេះគឺពួកយើងអាចប្រកាសបានទេអញ្ចឹងក៏សម្រេចចិត្តថាយើងធ្វើមនុស្សទឹកហើយដូរវិធានការយើងយកទៅអាំងនៅផ្ទះវិញអញ្ចឹងហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងហើយអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ហើយសង្ឃឹមថាជួបអ្នកនរគ្នាក្នុងវីដេអូក្រោយហើយដោយសារតែវីដេអូនេះយើងជួបនៅរឿងជាច្រើនក៏ដូចជាជួបក៏ដូចជាតាមផ្លូវនៃការធ្វើដំណើររបស់យើងមានរឿងជាច្រើនកន្លែងខ្លះទៅវាហត់កន្លែងណាទៅយើងត្រូវធ្វើដំណើរទៅវិញអញ្ចឹងណាហ្នឹងហើយអូខេនេះគឺជាទិដ្ឋភាពដែលយើងធ្វើដំណើរទៅវិញគឺមកវិញគឺភ្លៀងមែនតើគឺភ្លៀងតាំងពីកន្លែងមកនឹងរហូតមកដល់ផ្ទះមកអញ្ចឹងហ្នឹងហើយខ្ញុំបានថតតិចតិចទេអញ្ចឹងអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ជូនអ្នកនរគ្នាទៅវីដេអូក្រោយបាយបាយ